ដំបូលខ្មែរផ្ដល់ជូនលោកអ្នកទាំងគុណភាពនិងសុភ័ណភាពពលរដ្ឋថាលបែងកន្ទុយលេកើតចេញពេញបន្ទុកនៅក្នុងក្រុងតាខ្មៅមេភៀកច្រើនជាប្រពន្ធរបស់សមាជិកក្រុមប្រជាពលរដ្ឋបានឲ្យដឹងថាពេលនេះលបែងកន្ទុយលេកំពុងតែកើតមានយ៉ាងពេញបន្ទុកនៅក្នុងទីក្រុងតាខ្មៅដោយសមាជិកមិនបានចាត់វិធានការបង្ក្រាបឡើយដោយសារតែមេកន្ទុយលេទាំងនោះជាប្រពន្ធរបស់សមាជិកយោងតាមសេចក្តីរាយការណ៍បានដឹងថាក្រុមកូនកញ្ច្រែងនិងមេរោងបានដើរប្រមូលលុយកន្ទុយលេខពីតាមបណ្ដាសង្កាត់ដោយយកមកស៊ីសងនៅកណ្ដាលផ្សារតាខ្មៅដោយគ្មានមន្ត្រីមានសមត្ថកិច្ចណាហ៊ានប៉ះពាល់នោះឡើយមិនប៉ះពាល់ព្រោះតែគេដឹងថាមេកន្ទុយលេខទាំងនោះគឺជាភរិយាមេរបស់គេដែលមានសក្ដិធំតើតើបញ្ហានេះលោកហ៊ុយសុខានាយករដ្ឋបាលសង្កាត់តាខ្មៅបានដឹងថាលោកពិតជាបានដឹងថាមានឆ្នោតកន្ទុយលេខលេងពេញបន្ទប់ក្នុងផ្សារតាខ្មៅមែនហើយភាគច្រើនគឺសុទ្ធសឹងទៅជាប្រពន្ធមេសមាជិកថែមទៀតផងប៉ុន្តែបើទោះបីជាយ៉ាងដូច្នេះក្តីលោកបានបញ្ជាក់ថាមូលហេតុដែលលោកមិនបានធ្វើការបង្ក្រាបនោះគឺដោយសារតែគ្មានការបញ្ជាពីថ្នាក់លើហើយបើមានបទបញ្ជាលោកនឹងដឹកនាំកម្លាំងចុះទៅធ្វើការបង្ក្រាបភ្លាមបើទោះបីជាលបែងអ្វីក៏ដោយ